សុងចុងគីរំសាយការងារទាំងអស់ភ្លាមភ្លាមព្រោះតែជួបបញ្ហាធំមានប្រភពមួយបានរាយការណ៍មកថាតារាសម្ដែងប្រុសសង្ហាសុងចុងគីត្រូវចាត់ចូលជាអ្នកដែលប៉ះពាល់ដោយផ្ទាល់ជាមួយអ្នកដែលវិជ្ជមានមេរោគ COVID-19 ហើយក្នុងពេលនេះតារារូបនេះកំពុងតែធ្វើចតាលិស័កទូជាលទ្ធផលធ្វើតេស្តរោគមេរោគ COVID-19 អវិជ្ជមានហើយនៅទីបំផុតដើម្បីឱកាសសង្ស័យអ្នកចាត់ការទូទៅរបស់សុងចុងគីបានប្រាប់អ្នកសារព័ត៌មានថាជំរាបសួរពួកយើងគឺ History D&C នាថ្ងៃទី30ខែមិថុនាឆ្នាំ2021នេះអ្នកជិតស្និទ្ធរបស់លោកសុងចុងគីបានប្រកាសថាខ្លួនមានវិជ្ជមានកូវីដ19ដូចនេះលោកសុងចុងគីត្រូវចូលខ្លួនដើម្បីធ្វើចតាលិស័កទោះបីជាលទ្ធផលចេញមកអវិជ្ជមានក្តីនិងសំរុំសាយនៅរាល់ការងារដែលលោកបានទទួលតាមប៉ុន្មានចោលទាំងអស់យើងសង្ឃឹមថាអ្នកដែលរងផលប៉ះពាល់ទាំងអស់នឹងយកយល់ហើយអរគុណសម្រាប់ការបារម្ភរបស់អ្នកគ្រប់គ្រងទាំងអស់គ្នាហើយយើងនឹងខិតខំឲ្យអស់ពីសមត្ថភាពក្នុងការប្រតិបត្តិតាមពាក្យណែនាំរបស់គ្រូពេទ្យជំនាញមកទទួលព័ត៌មានថ្មីថ្មីបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលេខ9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Siphas ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីថ្មីមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលុបពី Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ